សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ពេលនេះយើងជួបគ្នាជាបន្តទៅទៀតដោយសិក្សាទៅលើការអធិប្បាយសុភាសិតខ្មែរសុភាសិតនៅក្នុងថ្ងៃនេះគឺយើងសិក្សាអំពីសុភាសិតដែលលើកឡើងថាកុំរាមុខដឹងកុំទទឹងមុខតបមុននឹងធ្វើការអធិប្បាយសុភាសិតនេះសូមផ្ដាំផ្ញើដល់បងប្អូនអ្នកសិក្សាថាការអធិប្បាយសុភាសិតគឺធ្វើឲ្យយើងដឹងអត្តន័យសុភាសិតក៏ដូចជាអត្តន័យអប់រំនៅក្នុងសុភាសិតនឹងផងដែរដូច្នេះយើងអាចយកអត្តន័យនៅក្នុងសុភាសិតនេះទៅធ្វើជាគំនិតសំខាន់ឬក៏ទៅធ្វើជាការបកស្រាយប្រធាននៅក្នុងការតែងសេចក្តីអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកសិក្សាមើលហើយក៏មើលត្រឹមតែយល់សុភាសិតត្រូវដឹងថាអានឹងវានឹងខ្លាយទៅជាគំនិតសំខាន់សម្រាប់អ្នកតែងសេចក្តីផងដែរឥឡូវនេះយើងចង់ដឹងថាកុំរាមុខដឹងកុំទទឹងមុខតបមានអត្តន័យយ៉ាងណាយើងទៅមើលសំណៅដើមទាំងអស់គ្នាតែម្ដងឥឡូវនេះយើងបានមកដល់ហើយមើលត្រង់ចំណុចសន្លឹកនេះយើងមើលកន្លែងនិយមន័យរួមគេដាក់ថាកុំនៅពីមុខអ្នកមានអំណាចខ្លាំងអានេះអត្តន័យរួមឥឡូវយើងមើលសេចក្តីអធិប្បាយទាំងអស់គ្នាដឹងគឺជាឧបករណ៍មួយយ៉ាងសម្រាប់ចាំងឈើវាមានផ្លែរាងដូចពូថៅតែផ្លែវានៅទទឹងដងនឹងមានកន្ទុយវែងឡើងលើសម្រាប់ជាជំនួយធ្វើឲ្យមានលំនឹងមិនផ្លាតទៅឆ្វេងទៅស្ដាំផងនឹងជួយយល់យកនៅពេលចាំងផងអញ្ចឹងអានេះគឺគេបញ្យល់អំពីពាក្យថាដឹងកុំឲ្យបងប្អូនយើងចំនួនក្រោយខ្លះអត់ស្គាល់ដឹងពីមុនដូនតាយើងឬក៏ពុកម៉ែយើងហ្នឹងគាត់ចាំងឈើចាំងសសរផ្ទះអីហ្នឹងគឺប្រើដឹងនឹងឯងសម្រាប់ចាំងឈើឥឡូវយើងចាប់ផ្ដើមមើលទៅលើសុភាសិតដែលលើកឡើងថាកុំរាមុខដឹងនៅពេលគេកំពុងចាំងឈើគេមិនត្រូវទៅនៅពីមុខដឹងឡើយព្រោះផ្លែវាអាចរង្គោះខ្ទាតចេញនាំឲ្យមានគ្រោះថ្នាក់បង្ករបួសស្នាមជាទម្ងន់ម្យ៉ាងទៀតអ្នកចាំងពុំសូវបានមើលអ្វីក្រៅពីចំណុចដែលត្រូវដាក់ផ្លែដឹងដើម្បីចាំងនោះទេអញ្ចឹងអានេះពាក្យថាកំរេមុខដឹងនឹងគឺចង់សំដៅថាដឹងវាងាយរបូតអញ្ចឹងវាអាចរបូតផ្លែទៅទៅត្រូវយើងពីព្រោះការចាំងឈើនឹងគឺគេសម្លឹងតែទៅលើអាកន្លែងដែលត្រូវចាំងទេបើមិនអញ្ចឹងទេទសរនោះវាមិនអាចមូលឬក៏វាមិនអាចត្រូវទៅតាមអ្វីដែលគេចង់បាននោះឡើយឥឡូវយើងមើលពាក្យថាកុំទោតឹងមុខតបកាលដើមឡើយចាស់ចាស់តែនិយាយប្រាប់កូនចៅថាពេលស្រុកមានអសន្តិសុខក្បួនតបត្រូវធ្វើដំណើរទៅសមរភូមិដោយថ្មើរជើងពេលកំពុងយាត្រាតបដូច្នេះចាស់ចាស់តែងចាប់កូនចាប់ចៅដោយខ្លាចក្រែងវារត់កាត់មុខតបគេព្រោះកាលចំណន់នោះចាស់ចាស់បានដំណាលប្រាប់ថាកាលណាមានក្បួនយាត្រាតបអ្នកស្រុកប្រយ័ត្នណាស់ជាពិសេសមិនឲ្យស្ត្រីមានផ្ទៃពោះដើរកាត់មុខតបទេព្រោះគេប្រកាន់ថាវានឹងនាំមកនៅភាពបរាជ័យដូច្នេះគេត្រូវតែប្រហារជីវិតចោលនៅពេលស្រុកជឿនលឿនក្បួនយាត្រាតបគេធ្វើតាមរថយន្តប៉ុន្តែយាត្រាតបក៏នៅតែមានអញ្ញាសឹកពិសេសដដែលព្រោះតបនេះហើយជាអ្នកការពារសមរភូមិនិងបូរណភាពទឹកដីអញ្ចឹងយើងឃើញថាពាក្យថាកុំទទឹងមុខតបនេះដោយសារតែយើងមានជំនឿយើងមានតំណមមិនឲ្យស្ត្រីមានផ្ទៃពោះដើរកាត់ជាដើមអញ្ចឹងមានន័យថាវាអាចនឹងធ្វើឲ្យអ្នកដែលដើរកាត់មុខតបហ្នឹងគឺមានបញ្ហាគ្រោះថ្នាក់រហូតដល់ជីវិតថែមទៀតផងអញ្ចឹងសរុបដោយខ្លីមកពាក្យថាកុំរាមុខដឹងកុំទទឹងមុខតបនេះគឺសំដៅទៅលើថាកុំឲ្យនៅពីមុខអ្នកមានអំណាចខ្លាំងអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកសិក្សាយើងក្រោយពីបានសិក្សាហើយនឹងអាចទទួលយកបាន
ហើយក្នុងករណីបងប្អូនយើងឬក៏អ្នកសិក្សាទាំងអស់មានជាសុភាសិតត្រូវឲ្យខ្មែរ Writing ជួយរកសំណៅដើមឬក៏ជួយធ្វើអធិប្បាយនោះសូមបងប្អូនអ្នកសិក្សាសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះខ្មែរ Writing នឹងព្យាយាមរកមធ្យោបាយដើម្បីធ្វើអធិប្បាយទៅលើសុភាសិតទាំងនោះហើយនេះក្នុងករណីដែលអាចធ្វើទៅបានអញ្ចឹងប្រសិនបើមានការខុសឆ្គងសូមខន្តីអធ្យាស្រ័យសូមអរព្រះគុណនិងអរគុណណាស់សម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។